รเวียงโกนนดหนึ่งโกนนิกกี้หมักสลังโกนมวยนาเจียงรเวียงเจจ้าหนึ่งโกนตามมวยนาชายถักบิลอยจรานเจียงตัวใบหมักสลังอย่างนั้นเจียงก็อัดเมียนปัญหาจ้าเอ้ยตัวสกอร์กาเปเตอร์ฝรั่งมากใช่นะรเวียงโกนนดหนึ่งโกนนิกกี้หมักสลังโกนมวยนาเจียงถ้าจะเต้าถ้าสลังโกนเจียงให้ฝรั่งมากใช่นะจ้าเอ้ยตัวสกอร์กาเปเตอร์ทำหมักสลังโอนเจียงเอาตัวใบหมักสลังอย่างนั้นเจียงก็อัดเมียนปัญหาไอ้สำหรับใจใบใจสลังอย่างนั้นได้หนึ่งตาเลิศอัพจำลายหมักแต่งอักหนีโอเคระเวียงคนไอ้ให้หนึ่งโกนหมักสลังมานี่สายการิรีก็บ้านโจดดาวสมนูกนกีวันหมักดองเราเวียงเจจ้าหนึ่งโกนตามมวยนะชายถักบิลอยจรานเจียงอันมุนหนังชลายตระกุดออกบานจุบ้าดูไม่หนักนะมาใครติ้งสกินแคร์พร้อมเหมือนอ้าวสาวเป็นตู้บักเอาเหมือนไอ้ครั้งเตะกรบมากรบหมดนึกขนาดเป็นนี่คือปุกปุ้งตัวสบายแต่ใหญ่ก็ตะดาวขณะไปนี่ก็ยังตึงโรงจำซาระบอเนี่ยมาได้ให้หลังแซ่จมเลยมันนึกต้นมะเขือใหญ่เหมือนกันจมเลยหนักแก่ใจลอยจานจิงเกยเราเวียงจานนดนึงกุนกีจ้าคือกนกีนะง่ายกนเป้าจานจานจิงเกยกนเป้าไม่ได้จะบ้านเลยปนนึงmà anh miên trăng pro chầm lai ai át ôi mà đâu mày bà ca bịch con anh trai chừng ấy lớn con nó mà anh tới trai lôi chồng môi con đài yeah lớn sống sập sân mất đây nè chăm cha chun tới dương sạ đi kì តាមពិតថ្ងៃនេះកូនបើគេមានគម្រោងទុកមុនសោះគាត់ចង់ទិញរបស់ពិសេសមួយជាកាដូជូនម៉ាក់ក្នុងថ្ងៃទិវាអ្នកម្ដាយសំខាន់កាដូមួយនឹងគឺពិសេសខ្លាំងមែនទែនជា body oil ពី Nudes Paris ហើយបងប្អូនក៏អាចនាំម៉ាក់មកទិញឬក៏ទិញធ្វើជាកាដូទុកជូនគាត់ក្នុងថ្ងៃ Mother Day ដូចខ្ញុំក៏បានដែរហើយបើទិញក្នុងពេលឥឡូវនេះចំពោះប្រេង Nudes ប្រភេទណាក៏បានដែរចំណុះ 100 ml ចំនួន1ដបនិងទទួលបានប្រេង Nudes ចំណុះ 10 ml ចំនួន2ដបក្នុងប្រអប់ Mother Day នេះមួយវិញទៀតរាល់ការទិញ Nudes ទាំងសាខា Eon 1, Eon 2 និង Eon 3អាចយក invoice ចាប់រង្វាន់ប្រេង Nudes 10 ml និងកាដូផ្សេងទៀតបានណាចំណែកបងប្អូនដែលកំពុងមើលវីដេអូនេះអាច share announcement poster នៅ page Nudes បានដើម្បីមានឱកាសឈ្នះរង្វាន់ប្រេង Nudes 10 ml និងកាដូផ្សេងទៀតចំពោះ pop up នេះគឺធ្វើចាប់ពីថ្ងៃនេះរហូតដល់ត្រឹមថ្ងៃទី10ខែឧសភាតែប៉ុណ្ណោះមូលហេតុដែលកូនពៅរើសយកប្រេង Nudes ធ្វើជាកាដូជូនម៉ាក់ក្នុងថ្ងៃ Mother Day នេះគឺដោយសារតែវាជាប្រេងក្រអូបអាចប្រើបានមួយតួខ្លួនទាំងចុងសក់ស្បែកមុខនិងដងខ្លួនអាចជួយកាត់បន្ថយបានទាំងស្នាមសង្វារនិងស្នាមអុចខ្មៅហើយចំពោះស្ត្រីដែលមានផ្ទៃពោះក៏អាចប្រើបានដែរមួយវិញទៀតប្រេងនេះមិនមែនគ្រាន់តែលាបឲ្យរលោងមួយភ្លែតទេតែជាផលិតផលដែលចម្រាញ់ចេញពីប្រេងធម្មជាតិ7មុខដែលមានសមត្ថភាពចិញ្ចឹមស្បែកទប់ស្កាត់អុកស៊ីតកម្មនិងភាពជ្រីវជ្រួញជាដើមហើយ Nudes Paris គឺជាម៉ាកផលិតផលថែរក្សាស្បែករបស់ប្រទេសបារាំងដែលប្រើប្រាស់គ្រឿងផ្សំពីធម្មជាតិរួមជាមួយនឹងការស្រាវជ្រាវបែបវិទ្យាសាស្ត្រនិងថែមទាំងជាប្រេងដែលជាប់លេខ1នៅប្រទេសបារាំងលក់ដាច់រាល់6វិនាទីដែលមានលក់លើទីផ្សារប្រទេសបារាំងជាង30ឆ្នាំមកហើយចំពោះព័ត៌មានបន្ថែមអាច check មើលបានតាមរយៈ social media ខាងលើនេះណាអរគុណបងប្អូនជម្រាបលាបាយបាយ